មួយរយៈហ្នឹងខ្ញុំឃើញគេនាំគ្នាទៅលេងកោះរ៉ុងច្រើនមែនតើតែបើអត់មានលុយគ្រប់ទេមកលេងត្រឹមកោះស្ដេចសិនក៏បានដែរស្អាតម្យ៉ាងម្នាក់តើមកញ៉ាំមឹកអាំងជីទូកមើលផ្កាថ្មស៊ូថៃលយហ៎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 សួស្តីបងប្អូនអរគ្នាវីដេអូនេះដែរខ្ញុំនឹងនាំបងប្អូនអរគ្នាទៅមើលផ្កាថ្មនៅបាតសមុទ្រនៅកោះស្ដេចអញ្ចឹងមុនតែយើងទៅមើលយើងត្រូវមកញ៉ាំអីសិនដោយសាររៀងឃ្លានដែរមកគាត់ឆ្ងាញ់ដល់គ្នាហើយអ្នកលក់ចិត្តល្អទៀតមកគាត់មកចង្កាក់តែ2000ទេខ្ញុំទិញ10ចង្កាក់គាត់ថែមឲ្យ2ចង្កាក់ពីលើទៀតណាមកកោះស្ដេចបើអត់បានញ៉ាំមឹកអាំងនៅកោះស្ដេចទៅអត់បានមកកោះស្ដេចសាច់មកផ្អែមស្រួយក្តៅក្តៅជ្រលក់មួយទឹកថៃកោះកុងជូរអែមហឹរហឹរអឹមជាតិហ្មងគាត់ដើរកាត់ទៅគឺថាក្លិនភីមកឈ្ងុយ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 ពេញកោះហ្នឹងហ្មង ឡើងនេះគ្រាន់តែឃើញពណ៌ក៏ដឹងឆ្ងាញ់ប៉ុណ្ណាដែរបន្ទាប់ពីញ៉ាំហើយខ្ញុំក៏ដើរទៅមុខទៀតទៅកាន់កោះស្ដេច Resort ដោយសារថ្ងៃហ្នឹងខ្ញុំទៅមើលផ្កាថ្មនៅកោះរីករាយហើយកោះរីករាយហ្នឹងបើជិះតាមអាកោះស្ដេច Resort ហ្នឹងគឺវាចិត្តមែនតើនេះអ្នកគ្នានេះកោះរីករាយដែលយើងត្រូវជិះទូកទៅហ្នឹងអាពេលខ្ញុំជិះហ្នឹងគេយកម្នាក់10000យើងជិះទូកអាទូកមានជែកម្នាក់10000ហ្នឹងទាំងទៅទាំងមកអ្នកគ្នានិយាយទៅជិះអត់យូរទេជិះតែ2 3នាទីហ្នឹងទៅដល់បាត់ហើយឆ្លងមកបន្តិចហ្នឹងគ្រាន់តែយើងហែអត់ដល់តែត្រូវការទូកចឹងអាពេលខ្ញុំទៅហ្នឹងពេលទៅខ្ញុំជិះទូកធម្មតាប៉ុន្តែមកវិញខ្ញុំសុំគាត់ជិះជែកអានេះគឺជាជែកដែលត្រូវជិះពេលមកវិញអ្នកគ្នានិយាយទៅនៅហ្នឹងទេសភាពស្អាតមែនតើអ្នកគ្នាមិនថានៅលើនៅជុំវិញហ្នឹងឬក៏នៅក្រោមបាតសមុទ្រទេដោយសារនៅកោះរីករាយហ្នឹងមានផ្កាថ្មស្អាតស្អាតច្រើនហើយទឹកវាក៏រាក់ដែរអត់សូវជ្រៅទេអញ្ចឹងខ្ញុំអង្កេតឃើញថាសំបីតាទូកនេសាទដែលគាត់ដើរលេងតាមកោះផ្សេងផ្សេងក៏គាត់ត្រឡប់មកមើលផ្កាថ្មនៅកោះរីករាយដែរមកមើលផ្កាថ្មហ្នឹងខ្ញុំក៏បានត្រៀមសម្ភារៈមួយចំនួនដែរដូចជាវ៉ែនតាប្រដាប់ដកដង្ហើមក្នុងទឹកហើយរបស់មួយទៀតដែលខ្វះអត់បាននោះគឺស្បែកជើងពាក់មើលផ្កាថ្មបើអត់ពាក់ស្បែកជើងហ្នឹងទៅគឺថាដឹងមុតថ្មហ្មងតោះកុំឲ្យខាតពេលយូរយើងមកមើលទេសភាពក្រោមទឹកមួយខ្ញុំទាំងអស់គ្នានិយាយទៅអានេះលើកទី1ដែលខ្ញុំបានមកមើលផ្កាថ្មហ្នឹងខ្ញុំមិនដែលមើលផ្កាថ្មហ្នឹងពីមុនទេហើយក៏ជាលើកទី1ដែរដែលខ្ញុំបានមកកោះស្ដេចហ្នឹងផងដែរអញ្ចឹងគ្រាន់ខ្ញុំជាមួយចូលទឹកភ្លាមគឺថាអារម្មណ៍ខ្ញុំរំភើបខ្លាំងមែនទែនខ្ញុំមិននឹកស្មានថាវាមានរូបភាពស្អាតអញ្ចឹងហើយមានត្រីច្រើនបែបហ្នឹងអ្នកគ្នាត្រីនៅក្រោមហ្នឹងគឺវាច្រើនសម្បូរបែបហ្មងដែលខ្ញុំអត់ដែលឃើញពីមុនមកហ្មងមានចម្រុះពណ៌គ្រប់ពណ៌ស្អាតស្អាតហ្មងអ្វីដែលកាន់តែពិសេសត្រីហ្នឹងអត់ខ្លាចយើងទេពេលដែលយើងដើរចូលទៅយកដៃរកប៉ះអីចឹងវានៅហែជុំវិញហ្នឹងហ្មងអានេះខ្ញុំថតទៅអត់សូវស្អាតហ្មងទេព្រោះថតទៅរៀងអត់សូវច្បាស់ដោយសារខ្ញុំយកកាមេរ៉ាទូរស័ព្ទយកទៅថតដាក់ក្នុងទឹកប៉ុន្តែបើអ្នកគ្នាទៅមើលនៅក្រៅមែនតើហ្មងគឺថាលយខ្លាំងមែនតើថៃហ្នឹងអត់ខ្លាចខ្ញុំទេមែនតើទៅខ្ញុំចង់ខ្លាចថៃហ្មងព្រោះជាពិសេសអាថៃពណ៌ខ្មៅវាដេញខាំខ្ញុំហ្មងអញ្ចឹងបើសិនអ្នកគ្នាចង់ទៅមើលផ្កាថ្មអញ្ចឹងដែរកុំភ្លេចកុំភ្លេចធៀមវ៉ែនតាប្រាប់ដល់ដង្ហើមក្នុងទឹកហ្នឹងហើយនឹងស្បែកជើងមានតែ3ហ្នឹងមកអ្នកគ្នាដើរមើលក្រោមបាតសមុទ្រហ្នឹងឡើងមកអែមមកឆ្ងាញ់ហ្មងអានេះដោយសារខ្ញុំអត់សូវចេះហែលទឹកអញ្ចឹងខ្ញុំដើរមើលរៀងចិត្ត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 ទេហើយខ្ញុំមានអាវពងទៀតអញ្ចឹងបើសិនអ្នកគ្នាចេះហែលទឹកហើយមានអាវពងមានអីទៀតណាខ្ញុំជឿថាអូបើទៅដល់រៀងទឹករៀងជ្រៅគឺបានទេសភាពស្អាតជាងនឹងទៀតនិយាយទៅនៅកោះរីករាយហ្នឹងណាពេលដែលខ្ញុំទៅហ្នឹងគឺទឹកថ្លាមែនតើថ្លាដូចកញ្ចក់អញ្ចឹងអាចមើលពីលើមកឃើញដល់បាតក្រោមហ្មងណាអ្នកគ្នាអញ្ចឹងបានងាយស្រួលនៅក្នុងការទៅមើលផ្កាថ្មហើយនឹងទៅមើលត្រីនៅហ្នឹងណាបើអ្នកគ្នាបានទៅក៏ស្ដាច់ណាខ្ញុំលើកទឹកចិត្តឲ្យទៅមើលនៅហ្នឹងមកនេះគឺជាសកម្មភាពមួយដែលអ្នកគ្នាមិនគួរម្លងហ្មងណាទៅមើលផ្កាថ្មនៅបាតសមុទ្រនៅកោះរីករាយហ្នឹងបើទៅក៏ស្ដាច់អត់បានញ៉ាំមឹកអាំងអត់បានចូលមកមើលផ្កាថ្មទេអូយស្ដាយស្ដាយខ្លាំងមែនតើនិយាយទៅនៅក្រោមហ្នឹងខ្ញុំមើលខ្ញុំមើលហើយអត់ចេះធុញហ្មងមើលចង់មើលទៀតហ្មងខ្ញុំមើលនៅនឹងឡើងឡើងចង់1ម៉ោង2ម៉ោងអត់ចង់ងើបចេញពីទឹកឯឡើងល្ងាពេកបានចេញបន្ទាប់ពីមើលផ្កាថ្មហើយក៏ត្រឡប់មកវិញពេលមកវិញខ្ញុំអត់ជិះទូកធម្មតាដូចពេលមកឲ្យខ្ញុំសុំគេឡើងជិះជែកជិះជែកហ្នឹងសប្បាយអ្នកគ្នាពេលទៅក៏ស្ដាច់កុំភ្លេចជិះផងបើអ្នកគ្នាជិះគ្នាកាន់តែច្រើនណាអាហ្នឹងកាត់តែសុបាយហ្មងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេអ្នកគ្នាbye bye ជួបគ្នាវីដេអូក្រោយទៀត។